ថ and... so, ្មីទៀតហើយថ្មីទៀតហើយថ្មីទៀតហើយគ្រូបងរៀនលើគ្នាធ្វើកោតកម្មមិនចូលបងរៀនទៀមទីឲ្យกระทรวงអប់រំយុវជននិងកីឡាដកតំណែងនាយកសាលាចាញ់សាវាគម៍ប្រេមិតវល់មកកាន់នេតិបរមានចិត្តនិងអន្តរាជថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Stang Da បាទប្រិយមិត្តមានជាការពេញចិត្តនៅការផលិតជាវីដេអូជាបន្តបន្តសូមកុំភ្លេចចុច Like ឬក៏ Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីនៅក្នុងឆានែល។លោកគ្រូអ្នកគ្រូបងរៀននៅវិទ្យាល័យថ្មក្រែប្រមាណ80%បានលើគ្នាធ្វើកោតកម្មមិនចូលសាលាបងរៀនដែលទីមទីឲ្យกระทรวงអប់រំយុវជននិងកីឡាដកតํานាញលោកនាយកសាលាចេញដោយសារលោកនាយករូបនេះមិនចេះគ្រប់គ្រងហើយប្រកាន់បពុនិយម។ ដែលធ្វើឲ្យប្រព័ន្ធអប់រំនៅក្នុងសាលាមានការចោះខ្សោយបើតាមការឲ្យដឹងផងដែរថាករណីដែលលោកគ្រូអ្នកគ្រូមិនព្រមចូលបង្រៀននោះគឺចាប់តាំងពីថ្ងៃប្រហ័សទី14ខែកក្កដាឆ្នាំ2022រហូតដល់ថ្ងៃទី15ខែកក្កដាឆ្នាំ2022នៅមិនតួនចូលបង្រៀននៅឡើយទេបណ្ដោះបណ្ដួយឲ្យសិស្សនឹងខកខានការសិក្សានិងធុបរាតរបាយពេញសាលាជាពិសេស សោតនៈទី12ជិតដល់ថ្ងៃប្រឡងហើយគ្រូមិនប្រមចូលបង្រៀនដូចធម្មតាទៀតលោកគ្រូអ្នកគ្រូទាំងនោះបានលើកឡើងថាបាទថាឲ្យលោកបាទស៊ុនមេងកាននាយកសាលាវិទ្យាល័យថ្មក្រែសព្វថ្ងៃនេះគ្រប់គ្រងមិនច្បាស់លាស់ដឹកនាំប្រកាន់បពុទ្ធនិយមធ្វើឲ្យប័យតាមតាមអំពើចិត្តអ្នកឃើញមិនដ ਾਇ លពីភាសាជាមួយលោកគ្រូអ្នកគ្រូឬនាយករងនោះទេ ហើយក៏មិនដដែលស្ដាប់យុបល់ពីបុគ្គលិកដែររឿងដែលចង់អភិវឌ្ឍសាលាគាត់មិនមានការសួរយុបល់ពីបុគ្គលិកទីចាត់ការលោកគ្រូអ្នកគ្រូទាំងអស់ពូលគឺធ្វើឲ្យអ្វីតាមតៃចិត្តខ្លួនឯងគ្មានដំណាភៀបក្នុងការអភិវឌ្ឍការចាយវិយធានារបស់សាលាបុគ្គលិកមិនដដែលនឹងរឿងហើការអភិវឌ្ឍសាលាមិនទៅមុខអ្វីដែរខាងក្រសួងឬមន្ត្រីដាក់មកគាត់ គាត់យកមកអឹបបាចោលមិនបានផ្ដាល់បរមៀនដល់បុគ្គលិកឬលោកគ្រូអ្នកគ្រូនោះទេលុះដល់ពេលកំណត់គាត់មកបន្ទោសគេថាធ្វើមិនទាន់ថាគេមិនជួយហើយគ្រប់រឿងទាំងអស់សតតែគ្មានដំណាភាពក្នុងការគ្រប់គ្រងលោកនាយកអញ្ចឹងហើយបានជាលោកគ្រូអ្នកគ្រូបាទទាំងអស់នឹងមានការមិនពេញចិត្តលោកគ្រូអ្នកគ្រូទាំងនោះបានបញ្ជាក់ទៀតថា តាំងពីលោកសុនមេងកានកាន់ដំណែងជានាយកសាឡាអមមកការដឹកនាំគាត់ធ្វើឲ្យសាឡាមានការអន់ថយច្រើនកាលពីមុនសាឡាវិទ្យាល័យថ្មក្រៃនេះធតួលបានភាពល្អប្រសើរជារីងរាល់ឆ្នាំតែក្រោយពីលោកនាយករូបនេះមកគ្រប់គ្រងសាឡានេះមានការធ្លាក់ចុះសាឡាវិទ្យាល័យមានចំនួន10ជាប់ចំណាត់ថ្នាក់លេខ10តែម្ដងដល់គេបង្កើតសាឡាចំនួន11 សាលាវិទ្យាល័យនេះជាប់ចំណាត់ថ្នាក់ទី11បាទទៀតហេបាទនៅវិទ្យាល័យមាន10ជាប់លេខ10ដល់ពេលគេថែមមកវិទ្យាល័យទៀតឡើងលេខ11បណ្ដោយបាទនឹងជាការលើកឡើងរបស់អ្នកគ្រូនិស្សិតគ្រូពេលចុងឆ្នាំសិស្សឋានៈទី7ដល់ឋានៈទី11មានការប្រឡងធ្លាក់គ្រូបន្តបាទបន្ទប់បានឲ្យពួកគាត់នឹងធ្លាក់រួចហើយដល់ពេលចូលកងថ្មីមកពួកគាត់មានឈ្មោះឡើងឋានៈឲ្យគ្រូបន្ទប់ឋានៈ มันដឹងថាគាត់នឹងឡើងឋានៈវិធីណាទីនេះជាបញ្ហាគាត់ដឹកនាំដែរក្រុមលោកគ្រូអ្នកគ្រូនឹងសូមសំណូមពរឲ្យប្រធានមន្ត្រីឬក្រសួងអប់រំបាទមានវិធីណាកាផ្លាស់ប្តូរលោកនាយកសាលានេះចេញទៅពួកគាត់ចូលបង្រៀនបើបណ្ដោយឲ្យលោកនាយករូបនេះនៅបន្តគ្រប់គ្រងសាលាគឺគ្មានភាពរីចចម្រើននោះទេតែកតិនតឹងបាទករណីខាងលើលោកសុនមែងកាន នៃយុខវិទ្យាល័យថ្មក្រៃបានបញ្ជាក់ឲ្យដឹងថាចំពោះលោកគ្រូអ្នកគ្រូធ្វើកោតកម្មមិនចូលបង្រៀនមានជាងពែកកណ្ដាលហើយករណីដាច់ធានដល់លោកគ្រូអ្នកគ្រូធ្វើកោតកម្មបាទមិនចូលបង្រៀនមានចំនួន២ករណីដោយករណីទី1គាត់បានទៅសខាសិលានៅសាលាតិចណោលោកបានដាក់ឲ្យលោកគ្រូម្នាក់អ្នកគ្រូម្នាក់រួមទាំងរូបលោកចំនួន3នាក់ទៅរៀនចំនួន10ថ្ងៃ អាក្នុងការទៅរៀននោះធ្វើឲ្យមានការចរណៃនឈាននេះពីបុគ្គលិកមួយចំនួនដែលគាត់មិនបានទៅរៀនដែលគាត់ថាហេតុអ្វីអ្នកគ្រូនិងបើកចូលបង្រៀននៅសាឡាវិទ្យាល័យថ្មក្រែបាន២ឆ្នាំប៉ុណ្ណោះហេតុអ្វីមិនដាក់ពួកគាត់បែជាដាក់គ្រូទៅចូលថ្មីទៅរៀនទៅវិញបាទនេះជាការលើកឡើងរបស់នាយកសាឡាបាទករណីទី2រូបលោកទៅរៀនហេតុអ្វីមិនដាក់នាយករង ឲ្យទៅរៀនបាយជាឲ្យទៅរៀនខ្លួនឯងបាទណ៎អឺ 0x 017 d7 រូបលោកទៅសិក្ខាបានសិក្ខាសាលាញយដងហើយបាយជាដាក់ឈ្មោះខ្លួនឯងទៅទៀតហើយពាក្យប៉ុននឹងសាលាអនថយมันពាក្យប៉ុននឹងបាននយុត្តិទេគឺការបង្រៀនលោកខំយកចិត្តទៅដាក់មកគ្រប់ក្រងសាលាហើយមកសាលាមិនដែលនៅផ្ទះទី លើកឡើងតែពេលយប់លោកបានបោជាកម្លាំងកាយចំពោះសាលាច្រើនណាស់ប៉ុន្តែលោកគ្រូអ្នកគ្រូមិនសូវយកចិត្តទុកដាក់បងរៀនម៉ោងរាល់ទីគាត់តែងតែមកយឺតគាត់ចេញមុនទូបីមានការប្រជុំណែនាំយ៉ាងណាក៏ដោយពួកគាត់មិនកែទេពួកគាត់មុខជ្រៅតែម៉ោងបងរៀនគូ ចំណាយអណាព្យាបាលសិស្សមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការធ្វើកោតកម្មមិនចូលបម្រៀនរបស់លោកគ្រូអ្នកគ្រូធ្វើឲ្យកូនៗមានការខកខានក្នុងការបារៀនសូត្រជាពិសេសសិស្សដែលត្រូវប្រឡងបាក់ឌុបនិងប្រឡងឌីប្លូមឪពុកម្តនំពរដល់មន្ត្រីក្រសួងនិងថ្នាក់ដឹកនាំមេត្តាពលលឿនចោះដោះស្រាយបញ្ហានេះឲ្យឆាប់រហ័សដើម្បីឲ្យកូនៗរបស់ពួកគាត់បានរៀនវិញទាន់ពេលវេលាបាទ ឯបារីឯប្រធានមណ្ឌលអប់រំយុវជនក្នុងខេត្តក្រចេះលោកឡាយបូរ៉ាបានបានដឹងថាលោកបានຈັດឲ្យការិយាល័យស្រុកចុះទៅត្រួតពិនិត្យហើយកំពុងរៀបចំរបាយការណ៍មកហើយល្ងាចនេះខាងមន្ត្រីនឹងចុះទៅពិនិត្យនៅស្អែកបន្ទាយមខាងមន្ត្រីក៏បានឲ្យដឹងអំពីករណីនេះតាំងពីថ្ងៃដំបូងហើយមន្ត្រីកំពុងរង់វិនានការមិនឲ្យសាឡាបាត់អ៊ីចឹងទេ លោកបានបញ្ជាក់ទៀតថាធម្មតាការគ្រប់គ្រងដឹកនាំមិនແມ່ນដោះស្រាយមួយផ្លែតមួយផ្លែតតាមតៃចិត្តជាងក្តៅនោះទេព្រោះយើងអត់ទាន់ដឹងថាតើនរណាខុសអ្នកណាត្រូវនោះទេយើងត្រូវសិក្សាបន្តិចហើយយើងក៏មិនអលែងចោលបាននោះដែរប៉ុន្តែពីថ្ងៃមុននេះចំថ្ងៃសៅរ៍អាទិត្យមន្តីត្រូវឈប់សម្រាកហើយចំពេលរវល់ច្រើនផងក៏ផ្អាកតែខាងស្រុក រៀបចំបារបាយការប្រហែលជាល្ងាចមកដល់មន្ទីហើយបាទអញ្ចឹងបងប្អូនទាំងអស់គ្នាចាំមើលការដោះស្រាយមើលបាទលោកគ្រូអ្នកគ្រូនឹងគាត់ធ្វើកោតកម្មមិនចូលបងរៀនទេចង់ឲ្យដកបានយុគសាលានឹងចេញតែម្ដងបានពួកគាត់បាទចូលបងរៀនធម្មតាវិញអញ្ចឹងទាក់ទងទៅនឹងប program នេះបាទឃើញថាជា program ថ្មីនេះហើយបាទគឺស្នើទៅដល់ប្រមុខថ្នាក់ដឹកនាំឯណោះបាទដើម្បីជួយស្រួលក្នុងការដក បាននយោចសាលាចាញ់បានដកនយោចសាលាចាញ់អញ្ចឹងបងប្អូនទាំងអស់គ្នាតេតតងតឹងអត្ថបទបរមៀនក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយសូមជម្រាបលា